Okay, hello, welcome to Rith Deutsch channel. So stay ខ្ញុំបាទ Rith ថ្ងៃនេះយើងមករៀនមេរៀនបន្តបន្ទាប់ពីមេរៀនមុនដែលយើងរៀនអំពីធ្នាក់នៅក្នុងភាសាអាល្លឺម៉ង់គេហៅថា die Prepositionen ណាអញ្ចឹង Deutsche Prepositionen អញ្ចឹងភាគ1យើងបានរៀនហើយនៅធ្នាក់ចំនួន5ឥឡូវនេះយើងមករៀនធ្នាក់ចំនួន5ទៀតនៅក្នុងភាគ2អញ្ចឹង Deutsche Prepositionen Teil 2ណាអញ្ចឹងធ្នាក់នៅក្នុងភាសាអាល្លឺម៉ង់ភាគ2 Sprachinfo អញ្ចឹង Sprachinfo គឺព័ត៌មានសំខាន់សម្រាប់រៀនភាសាអាល្លឺម៉ង់នៅក្នុងមេរៀនហ្នឹងហើយយើងមានចំណុចសំខាន់3ក៏ដូចជាមេរៀនមុនដែរប៉ុន្តែខ្ញុំមានព័ត៌មានបន្តិចសម្រាប់ថែមនៅក្នុងព័ត៌មានមេរៀនថ្មីនេះអ្វីទៅដែលហៅថាធ្នាក់ណាទី1យើងត្រូវដឹងអ្វីទៅដែលហៅថាធ្នាក់គឺភ្ជាប់ប្រយោគជាមួយនឹងពាក្យឬក៏ពាក្យជាមួយនឹងពាក្យប៉ុន្តែធ្នាក់គឺជាពាក្យខ្លីឬក៏បណ្ដុំនៃពាក្យណាដែលបញ្ជាក់ពីការបំលាស់ទីកន្លែងទីតាំងទិសដៅពេលវេលាទំនាក់ទំនងរវាងកម្មបទជាមួយនឹងប្រយោគអ្វីទៅដែលគេហៅថាបំលាស់ទីនឹងដូចជាពាក្យថាខ្ញុំទៅផ្សារណាទៅផ្សារ ich gehe auf den Markt អញ្ចឹង auf ណាពាក្យ auf នឹងគឺជាពាក្យធ្នាក់ហើយណា auf den Markt ណាទីកន្លែងណាទីកន្លែងឧទាហរណ៍ថាទីកន្លែងណាខ្ញុំទៅឯណាអញ្ចឹងខ្ញុំទៅទីនេះទៅទីនោះណាទីតាំងណាទីតាំងសំទោសនឹងគឺជាទីតាំងណាបើតែទីកន្លែងសំទោសទីតាំងគឺជាកន្លែងចាប់ដើមថ្មីទីតាំងគឺជាកន្លែងឧទាហរណ៍ថារបស់មួយនៅទីតាំងត្រង់ណាចំណុចតាណាទិសដៅនោះគឺទិសដៅពីទីណាទៅទីណាពេលវេលាគឺសំដៅលើម៉ោងណាក៏យើងត្រូវការធ្នាក់ដើម្បីយកមកនិយាយដែរឬក៏ទំនាក់ទំនងរវាងកម្មបទជាមួយនឹងប្រយោគផ្ទាល់ណាដោយសារតែប្រយោគនោះគឺត្រូវការធ្នាក់នឹងដើម្បីភ្ជាប់ជាមួយនឹងទំនាក់ទំនងនេះបំលាស់ទីកន្លែងទិសដៅនៅពេលវេលាហ្នឹងណាអញ្ចឹងយើងទៅមើលទី2មកតើធ្នាក់មានប៉ុន្មានណាយើងត្រូវស្គាល់តើធ្នាក់មានប៉ុន្មានធ្នាក់សរុបទាំងអស់មាន25ណាឥឡូវយើងរៀនបាន5ហើយអញ្ចឹងក្នុងមេរៀនទី2នេះយើងរៀន5បន្ថែមទៀតអញ្ចឹងយើងនឹងបាន10ធ្នាក់ហើយណាអញ្ចឹងអ្នកទាំងអស់គ្នាតាមដានឲ្យហ្មត់ចត់បើសិនជាមានប៊ិចសៀវភៅត្រៀមកត់ដើម្បីចំណាំណាពីព្រោះមេរៀនអាល្លឺម៉ង់មានភាពសាំញ៉ាំពិបាករៀនបន្តិចប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាយកចិត្តទុកដាក់អ្នកទាំងអស់គ្នានឹងរៀនបានយល់បានយ៉ាងហ្មត់ចត់ដូចគ្នាណាអញ្ចឹងតើអ្វីដែលហៅថា Nominativ Akkusativ Dativ ដែលប្រែថាប្រធានកម្មបទផ្ទាល់កម្មបទប្រយោលណាអញ្ចឹងត្រង់ចំណុចនេះយើងត្រូវស្គាល់ណាអានេះសំខាន់ដែរយើងត្រូវស្គាល់ថាអ្វីដែលគេហៅថាប្រធានអ្វីដែលគេហៅថាកម្មបទអ្វីដែលគេហៅថាកម្មបទប្រយោលណាមិញគឺកម្មបទផ្ទាល់ហើយនេះកម្មបទប្រយោលណាអញ្ចឹងកម្មបទមាន2ណាមិនមែនមានតែមួយទេគឺមានផ្ទាល់និងប្រយោលហើយប្រធានគឺមានតែមួយទេប៉ុន្តែប្រធានមានដើរតួដោយនាមឬក៏សព្វនាមណាប្រធានអញ្ចឹងយើងមកមើលណាអញ្ចឹងយើងក្តោបយកតែ5ចំណុចនេះទេfür an bei nach aus អញ្ចឹងខ្ញុំខ្ជិលអានអ្វីដែលនៅសល់នេះចាំយើងរៀននៅមេរៀនបន្តទៀតគឺ Teil 3ណា preposition Teil 3អញ្ចឹងមេរៀននេះក្តោបយកធ្នាក់5គឺទី1យើងមាន für ណា für អញ្ចឹងអានេះសំឡេង f ណា f ណាអញ្ចឹង f u ណា r u ណា für ណា für សម្រាប់ឬក៏របស់ណាប្រែថាសម្រាប់ឬក៏របស់ដូចថានេះគឺជារបស់អ្នកណានេះសម្រាប់អ្នកណាអញ្ចឹងយើងប្រើអញ្ចឹងអានណាអានប្រែថាទៅ
nơi rứ có nơi ai đó chẳng ưu tố ta nhóm từ tì nít nhóm nơi ai nít nhóm nơi tì nít tì nục nữa chẳng bay nữa bay cứ prai thành nơi đôi kia nữa còn tay cái prai không lẽ khăn xây kia chẳng dương ai công trả lòng đó tự bay chạy đạch hay ca riêng từ xa là món dương trôi chùm năm vìประโยค mùi từ ประโยค mùi dương mình ai bộ prai đưa gặp prai tại nhẹ mùi nứng không lẽ khăn tật ở bàn tề nữa nach nach ní prai thật từ nữa rư còn nơi cõi rư có cõi pì chẳng từ ní cứ đôi tha nhom từ tiếc nữa nơi cõi ní rư còn nơi cõi tiếc nữa nhom nơi cõi tiếc hay cõi pì ní cứ bình chợ pì về lia với nhà cõi pì thọ ta cõi pì nhom riêng chắp nhom từ tiếc bình hay ní aus ní cứ mau pì nữa thọ ta nhom mau pìประเทศ Campuchia nhom mau pì ประเทศ សហរដ្ឋអាមេរិក ណាចេញពីនេះគឺពាក្យដូចថាខ្ញុំទិញសម្លៀកបំពាក់ដែលធ្វើចេញពីកាប់បាសអីចឹងទៅណាចេញពីណាដូចយើងផលិតអ្វីមួយចេញពីអ្វីចឹងគឺយើងប្រើពាក្យ aus តែណាចឹងយើងទៅមើល Beispiel Nominativ ណា Nominativ របៀបប្រើណា preposition für គឺដើរតាមពីក្រោយដោយតែដាក់ Akkusativ ប៉ុណ្ណោះណាសំទោសគឺ Akkusativ ណា Akkusativ ហ្នឹងគឺកម្មបទផ្ទាល់ណាតែយើងហៅ Akkusativ ណានៅក្នុងភាសាអាល្លឺម៉ង់អញ្ចឹងយើងមើលឧទាហរណ៍ណា Beispiel Das Buch ist für Sie ណា Das Buch ist für Sie ណាអញ្ចឹងសៀវភៅនេះគឺសម្រាប់អ្នកណា Das Buch ist für dich ណា Das Buch ist für dich ណាអញ្ចឹងសៀវភៅនេះគឺសម្រាប់អ្នកនេះអ្នកដូចគ្នាណា C ហើយនឹង dich នេះគឺប្រែថាអ្នកប៉ុន្តែ C នេះគឺជាទម្រង់ formal form បានន័យថាទម្រង់ផ្លូវការនៅពេលដែលគេនិយាយជាមួយនឹងមនុស្សដែលគេមិនស្គាល់ឋានន្តរស័ក្តិណាឬក៏មនុស្សចាស់ជាងយើងអញ្ចឹងគេប្រើពាក្យ C ណាឬក៏ជាមួយនឹងភ្ញៀវណាអ្នកមានកិត្តិយសហើយ dich នេះគឺសម្រាប់មិត្តជិតស្និទ្ធគ្រួសារយើងម្ដាយឪពុកអីយើងប្រើបានណាសម្រាប់អ្នកជិតស្និទ្ធដែលយើងស្គាល់ឋានន្តរស័ក្តិអញ្ចឹងយើងមើល C Ihnen ណាអញ្ចឹង C នេះមកពីកន្លងណា C នេះយើងមើល Akkusativ ណាអញ្ចឹងប្រកាសជាមកពីក្រឡោនកម្មបទផ្ទាល់នេះ C នេះការពិតកម្មបទផ្ទាល់នឹងប្រធាននេះគឺទម្រង់វាដូចគ្នាណាប៉ុន្តែអ្វីដែលយើងយកគឺយើងយកកម្មបទផ្ទាល់ពីព្រោះគាត់មិនបានដើរតួជាប្រធាននេះ C ហ្នឹងណាអញ្ចឹងអាកន្លងខាងមុខនេះសឹងតែយើងអាចដកចេញបានណាយើងមិនត្រូវការពាក្យពន្ធនេះប៉ុន្តែខ្ញុំដាក់មកដើម្បីឲ្យយើងចេះបែងចែកថាពេលណាយើងត្រូវប្រើប្រធានពេលណាយើងត្រូវប្រើកម្មបទអញ្ចឹងប្រធាននេះគឺសភៅនេះគឺជាប្រធានហើយណាឧទាហរណ៍ខ្ញុំដាក់ Das Buch គឺសភៅនេះគឺនៅខាងនេះណាហើយមកទៀតមក Das Buch វាទៅបាន dem Buch ណាអញ្ចឹងយើងត្រូវស្គាល់ការបែងចែកវាណាអញ្ចឹង Das Buch ist für dich ណា Das Buch ist für dich អញ្ចឹង dich នេះគឺ du dich der ណា du dich der ណាអញ្ចឹង du dich der អញ្ចឹងវាផ្លាស់ប្ដូរណាចំពោះពាក្យនេះមួយអានេះគេហៅថាសព្វនាមណាសព្វនាមគឺជំនួសឲ្យពាក្យអ្នកណា du dich der ណាអញ្ចឹង dich dich នេះគឺសព្វនាមកម្មបទផ្ទាល់ណាអូខេតោះយើងមកមើល Beispiel Nummer 2របៀបប្រើ preposition an ណាគឺដើរតាមពីក្រោយដោយ Akkusativ ផងនិង Dativ ផងណាអញ្ចឹងយើងមើល Akkusativ ich gehe an die Tür ណា ich bin an der Tür ich bin an der Tür អញ្ចឹង Dativ ណា an der Tür អញ្ចឹងយើងមើលខ្ញុំដើរទៅទ្វារណាខ្ញុំនៅឯទ្វារអញ្ចឹងនៅពេលដែលកិរិយាសព្ទ gehe នេះ
គឺបញ្ជាក់ពីការបម្លាស់ទីណាអញ្ចឹង preposition an នេះដើរតាមពីក្រោយដោយ Akkusativ ណា Akkusativ អញ្ចឹងបើសិនជាអត់មានបម្លាស់ទីដូច bin នេះគឺខ្ញុំនៅឯទ្វារអញ្ចឹង an ដើរតាមពីក្រោយដោយ dativ ណាគេចាត់ទុកជាកម្មបទប្រយោលណាដែលគេហៅថា dativ ណាអញ្ចឹង die ហើយនឹង der ណា die Tür der Tür អញ្ចឹង ich gehe an die Tür អញ្ចឹង die Tür នេះមកពីក្រឡោនណាអ្នកទាំងអស់គ្នាសាកទាយទៅមើលអញ្ចឹងវានឹងមកពីក្រឡោនទី2នេះណា die Tür ណាអញ្ចឹង der Tür នេះ der Tür មកពីក្រឡោនណាប្រកបជាក្រឡោនទី3នេះគឺ der Tür ដោយសារតែវាជាករណី dativ ណាពីព្រោះតែកិរិយាសព្ទដែលមិនបានបញ្ជាក់ពីការបម្លាស់ទីណាអូខេអញ្ចឹងយើងមើល Beispiel Nummer 3 របៀបប្រើ preposition by គឺដើរតាមពីក្រោយដោយតែ dativ ប៉ុណ្ណោះអញ្ចឹងយើងត្រូវចាំថាពាក្យ by នេះមួយគឺយើងមិនខ្វល់ពីកិរិយាសព្ទថាកិរិយាសព្ទនោះបញ្ជាក់ពីបម្លាស់ទីឬក៏អត់ទេយើងគឺគិតតែច្បាប់របស់វាគឺវាដើរតាមពីក្រោយដោយតែ dativ ប៉ុណ្ណោះអញ្ចឹងយើងមិនបាច់គិតច្រើនទេឲ្យតែឃើញ by គឺយើងប្រើ dativ ពីក្រោយតែម្ដងណាអញ្ចឹង dativ ich arbeite bei der Bank ណាអញ្ចឹងខ្ញុំធ្វើការនៅឯធនាគារណា ich នេះខ្ញុំ arbeite នោះធ្វើការណា bei der Bank Bank នោះគឺធនាគារណា ich arbeite bei der Bank ខ្ញុំធ្វើការនៅឯធនាគារអញ្ចឹង der Bank យើងមើល die Bank អានេះក៏ die Bank ហើយ der Bank អញ្ចឹងយើងមើលមក der Bank នេះគឺមកពីក្រឡោនទី3នេះណាដោយសារ by នេះគឺដើរពីក្រោយតែ dativ ទេបើយើងថា by die Bank អត់ត្រូវទេគឺខុសណាពីព្រោះវាមិនមែនជាករណី Akkusativ ទេគឺ by នេះគឺត្រូវតែ dativ ដើរពីក្រោយជានិច្ចអូខេយើងទៅមើលទី4 Beispiel Nummer 4របៀបប្រើ preposition nach គឺដើរតាមពីក្រោយដោយតែ dativ ប៉ុណ្ណោះណា nach នេះក៏ដូច by ដែរយើងត្រូវចំណាំណាប៉ុន្តែយើងមើលឧទាហរណ៍នេះមួយគឺខ្ញុំឲ្យយើងចំណាំដោយសារតែពាក្យ house das Haus គឺប្រយោគមួយនេះចំពោះប្រយោគខ្ញុំទៅផ្ទះណាអញ្ចឹងយើងប្រើ nach ហើយយើងអត់ប្រើ article ទេអត់មាន der die das អីមកជាមួយទេគឺយើងប្រើពាក្យនេះ Hauser ណាយកតែម្ដងណាអញ្ចឹងគឺវាអត់មាន article មកពីក្រោយ preposition នឹងទេណាយើងត្រូវចំណាំណាអញ្ចឹងគេនិយាយថា ich gehe nach Hause ខ្ញុំទៅផ្ទះ ich gehe nach Hause អញ្ចឹងយើងមើលឧទាហរណ៍ dativ ណាដែលជាករណីរូបមន្តនេះ nach der Klasse gehen wir nach Hause ណាអានេះខ្ញុំយកនេះ nach Hause នេះណាអញ្ចឹង nach der Klasse ណាអញ្ចឹង nach ណាវាទៅ der ណា der Klasse gehen wir nach Hause អញ្ចឹងយើងចាំមើលថា der Klasse នេះគឺមកពីក្រឡោនណាណាអ្នកទាំងអស់គ្នាប្រកាសជាទាយដឹងហើយព្រោះវាជា dativ ណា dativ ich gehe nach Siem Reap ណា Siem Reap នេះក៏គួរតែចំណាំដែរគឺដូចគ្នាជាមួយនឹង Hause ណាអញ្ចឹងអានេះជាឈ្មោះរបស់ខេត្តឈ្មោះក្រុងឈ្មោះប្រទេសអញ្ចឹងយើងមិនបាច់ចាំប្រើ article ទេណាលើកលែងតែអត់មានករណីលើកលែងទេសំទោសគឺយើងចំណាំប៉ុណ្្នឹងសិនណាអូខេអញ្ចឹងយើងមើល nominative subject ណាអញ្ចឹងយើងមើលder Klasse ណា die Klasse der Klasse ណាអញ្ចឹង der Klasse នោះគឺមកពីក្រឡោនទី3នេះពីព្រោះវាជា dativ ណាប៉ុន្តែ Siem Reap នេះក៏អាចថាវាមកពីក្រឡោនទី3ដែរប៉ុន្តែដោយសារតែយើងមិនប្រើ article ទេអញ្ចឹងយើងមិនបាច់ខ្វល់ថា der die das ឬក៏យ៉ាងម៉េចទេសូម្បីតែ Hauser នឹងក៏ដូចគ្នាដែរតាមពិតទៅពាក្យ house បើសិនជាផ្ទះនិយាយពីផ្ទះវិញគឺយើងមាន article វាណាវាមាន das Haus ណា
das Haus រួច dem Haus យើងចាំមើលឧទាហរណ៍បន្ទាប់ទៀតនៅលេខ 5 ណាចឹងរបៀបប្រើ preposition aus ណាគឺដើរតាមពីក្រោយដោយតែ dative ប៉ុណ្ណោះណាអញ្ចឹង3ហ្នឹងគឺដូចគ្នាណា by nach ហើយនឹង aus គឺដើរតាមពីក្រោយដោយតែ dative អញ្ចឹងយើងចំណាំមើល ich komme aus Kambodscha អញ្ចឹងយើងអត់មាន article ដែរណាទោះបីវាដើរពីក្រោយដោយ dative ប៉ុន្តែបើយើងនិយាយពីឈ្មោះប្រទេសដូចកម្ពុជាគឺអត់មាន article ទេលើកលែងតែប្រទេសខ្លះគឺមាន article មកជាមួយឧទាហរណ៍ថា ich komme សំទោ kommt aus dem USA kommt aus dem USA ដោយសារតែសហរដ្ឋអាមេរិកគេមាន article មកជាមួយគឺ der USA ណាអញ្ចឹងយើងមើល der USA ដល់ពេល Akkusativ គេដូរទៅ den USA រួច dem USA នៅក្នុងករណី dative អញ្ចឹង dem USA នេះមកពីណាគឺមកពីក្រឡំទី3នេះអញ្ចឹង aus dem ណាប៉ុន្តែចំពោះកម្ពុជាចំពោះថៃចំពោះប្រទេសអីផ្សេងណានៅមានប្រទេសមួយពីរទៀតដូចជាប្រទេស Swiss ណា Swiss គឺ die Schweiz ណា die Schweiz អញ្ចឹងយើងមាន article នៅមុខដូចគ្នាណាអញ្ចឹងនៅពេលដែលយើងរៀនចូលមេរៀនជ្រៅទៅយើងនឹងបានជួបនៅប្រយោគថ្មីយើងអាចចំណាំកត់ចំណាំខ្លួនយើងបានណាព្រោះវាមានករណីច្រើននិងភាសាអាល្លឺម៉ង់ទាមទារឲ្យមានការចំណាំច្រើនណាស់ដែរណាអញ្ចឹងមេរៀនទីវគ្គ 2 នេះនិយាយអំពីធ្នាក់ Deutsche Prepositionen គឺបានបញ្ចប់ទៅហើយសូមតាមដានទស្សនានៅមេរៀនមួយទៀតនៅវគ្គ 3 និយាយពី Deutsche Prepositionen ដូចគ្នាប៉ុន្តែយើងយកពីធ្នាក់ផ្សេងមកនិយាយណាធ្នាក់ 5 បន្តទៀតពីព្រោះយើងបានរៀនទាំងអស់ 10 ទៅហើយឥឡូវយើងរៀន 5 បន្តទៀតណាយើងមាន យើងមាន über យើងមាន vor យើងមាន durch ហើយនឹងចុងបញ្ចប់គឺមាន bis ណាអញ្ចឹងយើងចាំមើលមកថា preposition ទាំងអស់នេះគឺមានន័យយ៉ាងម៉េចហើយរបៀបប្រើវាយ៉ាងម៉េចដូចនឹងមេរៀនចាស់ដែរអូខេអញ្ចឹងអរគុណអ្នកទាំងអស់គ្នាសម្រាប់ការត្រងត្រាប់រៀនសូត្រភាសាអាល្លឺម៉ង់ជាមួយខ្ញុំបាទហើយបើសិនជាអ្នកទាំងអស់គ្នាចង់លើកទឹកចិត្តលោកគ្រូឲ្យបន្តដំណើរទៅមុខសូមអ្នកទាំងអស់គ្នាជួយចុចប៊ូតុង subscribe ម្នាក់មួយដើម្បីឲ្យលោកគ្រូមានទឹកចិត្តបន្តធ្វើវីដេអូទៅមុខបន្តទៅទៀតអញ្ចឹងសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀត bis später tschüss